កម្ចួយអសោះនារីក្លាហានម្នាក់តាមស្វ័យរកម៉ូតូ Vespa ជាទីស្រឡាញ់ដល់ថ្នាក់ឆ្លងខែតធ្វើឲ្យលោកចៅរត់ប្រាស់ក្រញាំដោយគ្រាន់តែប្រើវិធីបែបនេះនារីក្លាហានម្នាក់បានជិះស្វ័យរកម៉ូតូដល់ផ្ទះចៅតែម្ដងនៅឯខេត្តបុផានបុរីបន្ទាប់ពីលោកចៅបានលួចម៉ូតូ Vespa របស់នាងចេញពីខេត្តណាន់ថាបុរីមកតាមមន្ត្រីប៉ូលីសលោកបាំងវាយបាននិយាយថានារីជាម្ចាស់ម៉ូតូរងគ្រោះឈ្មោះថា ប <Slenk cartoons startling inisiaSenka> <truh> <hel> ាន <s> ជ <dirlands> <truh> <man diy> ាកងសំរងអាយុ27ឆ្នាំត្រូវបានគេដឹងថាតាមសាយរកម៉ូតូរបស់នាងជាមួយនឹងទូណាវីសនៅក្នុងដៃដើម្បីការពារខ្លួនមុនពេលជួបដំណឹងដល់សមត្ថកិច្ចចាប់ខ្លួនចោលលួចម៉ូតូដែលមានឈ្មោះថាស៊ុំឆៃសុផនអាយុ42ឆ្នាំដែលបានលួចម៉ូតូ Vespa របស់នាងកាលពីវេលាម៉ោង5:50នាទីថ្ងៃទី3ខែកុម្ភៈឆ្នាំ2022 នាងវ៉ាន់វិសាបានប្រាប់ថាម៉ូតូ Vespa របស់នាងពណ៌ខៀវស្លាកលេខបាងកកបុករូមទៅកាលីងຕົកតែម៉ូតូបន្ថែមទៀតតម្លៃ3400បាតស្មើនឹង1000ដុល្លារនាងបន្តថាម៉ូតូរបស់នាងត្រូវបានចោលលួចខណៈនាងຕົកតាមផ្លែសោះនៅមុខហាងក្នុងផ្សារបាងយ៉ៃស៊ីធីដោយពុំបានដកសោចင်းនោះទេដែលជាឱកាសល្អសម្រាប់ចោរហើយភ្លាមៗនោះនាងក៏បានឃើញចោរជិះម៉ូតូរបស់នាង ជិះទៅបាត់ប៉ុន្តែនាងរត់ដេញតាមមិនទាន់បន្ទាប់មកនាងក៏បានផុសរូបម៉ូតូរបស់នាងនៅលើបណ្ដាញសង្គមដោយផ្ដល់រង្វាន់ចំនួន20000បាតដល់អ្នកប្រតិះឃើញឬស្គាល់ពីទីកន្លែងស្នាក់នៅរបស់ចោมันຢູ່ប្រហែលនាងវ៉ាន់វិសាក៏បានទទួលដំណឹងល្អពីអ្នកលីបណ្ដាញសង្គមម្នាក់នៅថ្ងៃទី4ខែកំភៈឆ្នាំ2022ដែលប្រាប់ថាគេបានប្រតិះឃើញម៉ូតូផ្លៃពិសេសរបស់នាងនៅក្នុងខេត្តសុផាន់បុរី ប <Sess> ន <Sess> <Sessext> in <Sess> ្ទាប់មកនាងក៏បានធ្វើដំណើរស្វែងរកការចង្អុលបង្ហាញរបស់នាក់លីម្ដាយសង្គមរួមនោះរហូតរកឃើញម៉ូតូរបស់នាងតែម្ដងក្នុងកំឡុងពេលឃើញម៉ូតូនាងបានវិចារណាបាននិយាយថានាងត្រូវពិឈមមុខនឹងចៅប៉ុន្តែដោយសារនាងមានទូរទស្សន៍ធ្វើឲ្យចៅភ័យរត់ចោលផ្ទះតែម្ដងតើទោះជាណានៅទីបំផុតប៉ូលីសក៏បានស្វែងរកចាប់ចៅនោះបានវិញព្រមៗផងដែរនៅចំពោះមុខសមាជិកលោកចៅ ឈ្មោ tá... ad, xáo, ះសំឆៃបានសារភាពថារូបគេបច្ចុប្បន្នលុយម៉ូតូជួនរកគ្រប់ពិតប្រកបមែននឹងថាគ្មានបំងលុយទេដឯសាតែឃើញម៉ូតូស្អាតហើយណាមួយកូនសោនៅចក់ម៉ូតូទៀតឃើញអាកាសល្អខ្លួនគេក៏ជិះម៉ូតូយកតែម្ដងទៅលោកចៅរូបនេះក៏បាននិយាយថាដឯសាតែម៉ូតូនេះមានតម្លៃហើយស្អាតរូបគេក៏រសាទុកជិះມັນលក់ដូទេប៉ុន្តែបានសារភាពថាធ្លាប់លុយម៉ូតូចំនួន10ដងមកហើយ បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំអត់សមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា